សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការរៀនបកប្រែអត្ថបទកាសែតខ្លីៗពីភាសាអង់គ្លេសមកភាសាខ្មែរប្រធានបទថ្ងៃនេះខ្ញុំសូមលើកយកការរឹតបន្តឹងវិធានការកូវីដណាការរឹតបន្តឹងវិធានការកូវីដដែលនេះជាចំណងជើងជាភាសាអង់គ្លេសហើយអ្នកទាំងអស់គ្នាអរគុណចំពោះការតាមដានវីដេអូមេរៀននេះសូមកុំភ្លេចជួយចុច like ផងបើអ្នកនរគ្នាគិតថាមេរៀនបែបនេះគួរតែធ្វើបន្ថែមទៀតហើយអ្នកណាដែលមិនទាន់បាន Subscribe សូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេតោះយើងចាប់ផ្ដើមចូលមើលអត្ថបទបកប្រែតែម្ដងអញ្ចឹងនេះជាចំណងជើងនៃអត្ថបទហើយនេះជាអត្ថបទទី1ដែលយើងត្រូវបកប្រែអញ្ចឹងណាអញ្ចឹងដូចរាល់ដងអញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែយើងមើលពាក្យគន្លឹះមួយចំនួនសិនពាក្យទី1គឺពាក្យ measure ណា measure គឺជានាមណាបកប្រែថាវិធានការឬក៏ចំណាត់ការណា measure វិធានការឬក៏ចំណាត់ការដែលយើងអាចស្មើនឹងពាក្យ measurement យើងប្រើ measure ក៏បានប្រើ measurement ក៏បានណាបកប្រែថាចំណាត់ការឬក៏វិធានការហើយយើងបកប្រែទៅតាមសាច់រឿងពេលខ្លះយើងបកប្រែថាវិធានការពេលខ្លះយើងបកប្រែថាចំណាត់ការឧទាហរណ៍ដូចជាCOVID measures ណា COVID measure មាន S អញ្ចឹងណា COVID measures អញ្ចឹងបកប្រែថាវិធានការនានាតាក់ទងនឹង COVID ណាវិធានការនានាតាក់ទងនឹងជំងឺ COVID ឬក៏វិធានការ COVID នានាអីចឹងទៅណាសាច់តែអ្នកបកប្រែអ្នកខ្លះគេបកប្រែថាវិធានការនានាតាក់ទងនឹងជំងឺ COVID ឬក៏អ្នកខ្លះគេបកប្រែថាវិធានការតាក់ទងនឹងជំងឺ COVID នានាណាគេបកដាក់នានានៅខាងក្រោយវិញអូខេ Titan ណា Titan គឺស្មើនឹងពាក្យ restrict Titan គឺបកប្រែថារឹតបន្តឹងឬក៏ណារឹតបន្តឹង Titan រឹតបន្តឹងឬក៏ពង្រឹងយ៉ាងខ្លាំងណាស្មើនឹងពាក្យ restrict ណា restrict Titan ហើយ to be tighten បើសិនជាគេសរសេរជាទម្រង់ passive ណា to be tighten ដែលស្មើនឹង is tighten ឬក៏ are tighten ហ្នឹងបកប្រែថាត្រូវបានរឹតបន្តឹងឬក៏ត្រូវបានពង្រឹងយ៉ាងតឹងរ៉ឹងណាត្រូវបានរឹតបន្តឹងឬក៏ត្រូវបានពង្រឹងយ៉ាងតឹងរ៉ឹងណា to tighten to be tighten ឬក៏ is tighten ឬក៏ are tighten minister បកប្រែថារដ្ឋមន្ត្រីណាចំណែកឯ ministry ណាបកប្រែថាក្រសួងណា minister បកប្រែថារដ្ឋមន្ត្រីចំណែក ministry បកប្រែថាក្រសួងremind ជាកិច្ចសព្ទបកប្រែថារំលឹកណា remind បកប្រែថារំលឹកហើយ staff ជានាមពេលខ្លះបកប្រែថាបុគ្គលិកនៃទូទៅប៉ុន្តែបើសិននៅខាងរដ្ឋគេប្រើពាក្យមន្ត្រីណាអូខេមន្ត្រី staff ណាបុគ្គលិករដ្ឋឬក៏គេប្រើមន្ត្រីបើថាបុគ្គលិកក្រុមហ៊ុនឬក៏បុគ្គលិកសហព័ន្ធឯកជនគេហៅថាបុគ្គលិក practice ជាកិច្ចសព្ទបកប្រែថាអនុវត្តឬក៏ធ្វើណា practice ជាកិច្ចសព្ទបកប្រែអនុវត្តឬក៏ធ្វើណា serious measure serious បកប្រែថាធ្ងន់ធ្ងរណាឬក៏ធ្ងន់ណាអញ្ចឹងដល់ពេល serious measure ក៏បែបប្រែថាវិធានការធ្ងន់ធ្ងរឬក៏វិធានការធ្ងន់អីចឹងទៅណា serious measure prevent បកប្រែថាទប់ស្កាត់ណាទប់ស្កាត់ណាទប់ស្កាត់គឺ prevent ទប់ស្កាត់ពីអ្វីមួយកើតឡើងទប់ស្កាត់ជំងឺណាអីចឹងទៅណា in the wake of something ណា in the wake of something កាលណា substance កាលណា in the wake of something យើងបកប្រែថាក្រោយពីនឹងដោយសារតែអ្វីមួយអញ្ចឹងណាក្រោយពីនឹងដោយសារក្រោយពីហើយនឹងដោយសារតែអ្វីមួយណាឧទាហរណ៍ថាដូចជាជំងឺ COVID ហ្នឹងវាកើតឡើងក្រោយពីទស្សនកិច្ចរបស់រដ្ឋមន្ត្រីខាងហុងគ្រីហ្នឹងហើយក៏ដោយសារតែគាត់នឹងដែរអញ្ចឹងបានគេប្រើ in the wake of ហ្នឹងគឺក្រោយពីហើយនឹងដោយសារតែអញ្ចឹងទៅអូខេឥឡូវយើងចប់ការបកប្រែពាក្យកន្លឹះហើយយើងចាប់ផ្ដើមចូលមើលអត្ថបទតែម្ដងអញ្ចឹង COVID measure tighten ណា COVID measure tighten អញ្ចឹងអ្នកទាំងអស់គ្នាជួយ stop វីដេអូនឹងសិនមើលហើយមើលថាតើមួយណាជាប្រធានមួយណាជាកិច្ចសព្ទមួយណាជាកម្មបទណាអ្នកខ្លះអាចច្រឡំថា measure នឹងជាកិច្ចសព្ទព្រោះឃើញ COVID ហើយជាបរិះទី3ឯកវចនៈហើយ measure នឹងមាន S
អញ្ចឹងណាអូខេតាមពិតអាចនឹងខុសណាអញ្ចឹងក្នុងប្រយោគនេះគេលុបចោលពាក្យ R មួយណាអូខេអញ្ចឹង measure are tightened អញ្ចឹងប្រយោគពេញរបស់វាគឺ COVID measures are tightened ដែល COVID measure ហ្នឹងជាប្រធានហើយ Titan ហ្នឹង R Titan ហ្នឹងជាកិរិយាសព្ទណាជាកិរិយាសព្ទប៉ុន្តែជាកិរិយាសព្ទ passive ណាអូខេអញ្ចឹងទម្រង់វាអញ្ចឹងណាជាប្រធានហើយនឹងកិរិយាសព្ទឥឡូវយើងបកប្រែតែម្ដង COVID measures ណាបកប្រែថាវិធានការ COVID នានាឬក៏វិធានការនានាទាក់ទងនឹងជំងឺ COVID are tighten ណាត្រូវបានពង្រឹងឬក៏ត្រូវបានរឹតបន្តឹងណាអញ្ចឹងវិធានការនានាទាក់ទងនឹងជំងឺ COVID ត្រូវបានពង្រឹងឬក៏ត្រូវបានរឹតបន្តឹងអូខេឥឡូវយើងចប់ការបកប្រែចំណងជើងហើយយើងចូលអត្ថបទតែម្ដងខ្ញុំអានមកចប់សិនណា Ministry are reminding staff to practice serious measures to prevent COVID-19 in the wake of a visit by Hungarian Minister of Foreign Affairs and Trade Peters Zijato ណា on November 3rd ណាអញ្ចឹងក្នុងអត្ថបទនេះMinister គឺជាប្រធាន are reminding នឹងគឺជាកិរិយាសព្ទ reminding អ្នកណាគេ reminding staff អញ្ចឹង staff ជាកម្មបត្តិអញ្ចឹងណាអូខេសូមទោស ministry សូមទោសមិន minister គឺ ministry ណាអញ្ចឹង ministry កាលណាមាន EIES អញ្ចឹងគឺបកប្រែថាក្រសួងនានាឬក៏នេះបកប្រែថាក្រសួងនានាណាឬក៏គ្រប់ក្រសួងអញ្ចឹងទៅបកប្រែអញ្ចឹងណាអញ្ចឹងក្រសួងនានា are reminding ណាក្រសួងនានាកំពុងរំលឹកណា staff ក្រសួងនានាកំពុងរំលឹកណាក៏កំពុងក្រានរំលឹក staff បុគ្គលិកឬក៏មន្ត្រីក្រុមមន្ត្រីឬក៏មន្ត្រី to practice serious measures ឲ្យអនុវត្តនៅវិធានការយ៉ាងតឹងរ៉ឹងឬក៏វិធានការយ៉ាងធ្ងន់អញ្ចឹងទៅណា to prevent ដើម្បីការពារឬក៏ដើម្បីទប់ស្កាត់ណា COVID-19 ជំងឺ COVID-19 in the wake of a visit ណាដែលក្រោយពីនឹងCOVID-19 ដែលកើតក្រោយពីនឹងកើតដោយសារតែ a visit ណាដោយសារតែទស្សនកិច្ច by Hungarian Minister of Foreign Affairs ដោយរដ្ឋមន្ត្រីហុងគ្រីណារដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសនិងពាណិជ្ជកម្មហុងគ្រីលោក Peter Zijato ណា on November 3rd កាលពីថ្ងៃទី3ខែ11ឬក៏ខែវិច្ឆិកាឥឡូវយើងចប់ការបកប្រែប្រយោគនេះហើយយើងចូលអត្ថបទថ្មីមួយទៀត advice គឺជាកិរិយាសព្ទបកប្រែថាណែនាំឬក៏ផ្ដល់ឱវាទណាណែនាំឬក៏ផ្ដល់ឱវាទឬក៏ផ្ដល់ដំបូន្មានអញ្ចឹងណា factory បងប្អូនដឹងហើយបកប្រែថារោងចក្រសំទោសស្អោមិនមែនរោងអូទេគឺរោងចក្រហើយ assign something to do assign somebody សំទោស assign somebody to do something អញ្ចឹង assign somebody to do something បកប្រែថា assign somebody to do something បកប្រែថាចាត់តាំងអ្នកណាម្នាក់ណាចាត់តាំងណាម្នាក់ឲ្យធ្វើអ្វីមួយណាឧទាហរណ៍ថា assign អ្នកណាម្នាក់ឲ្យធ្វើជាប្រធានឬក៏ assign អ្នកណាម្នាក់ឲ្យទៅធ្វើការងារណាមួយអញ្ចឹងគេប្រើ assign somebody to do something ចាត់តាំងអ្នកណាម្នាក់ឲ្យធ្វើអ្វីមួយអូខេអ្នកនរគ្នា complete ជួយចុច like អ្នកណាដែលមិនទាន់បាន like ហើយអ្នកណាដែលមិនទាន់បាន subscribe សូម complete ជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អូខេ form បកប្រែថាបង្កើតណា form ជាកិរិយាសព្ទបកប្រែថាបង្កើតណាហើយ commission ស្មើនឹងពាក្យ committee ណាមាន synonym របស់វាគឺ committee និង commission គឺ synonym ហើយបកប្រែថាគណៈកម្មការណាគណៈកម្មការ Occupational Health and Safety Commission យើងបកប្រែថាគណៈកម្មការសុខភាពនិងសុវត្ថិភាពណាការងារ occupational ហ្នឹងនៃការងារអញ្ចឹងបកប្រែម្ដងទៀតណាបកប្រែថាគណៈកម្មការសុខភាពនិងសុវត្ថិភាព
នៃការងារណាយើងបកប្រែពីក្រោយទៅមុខវិញណា workplace បកប្រែទៅកន្លែងធ្វើការណា workplace កន្លែងធ្វើការ regularly ជា adverb ណាបកប្រែថាជាប្រចាំឬក៏ជាទៀងទាត់ណា regularly ដល់ពេល regularly advised បកប្រែថាផ្ដល់ប្រឹក្សាជាប្រចាំឬក៏ផ្ដល់ប្រឹក្សាជាទៀងទាត់ឬក៏ផ្ដល់អាវ៉ាតជាប្រចាំឬក៏ផ្ដល់អាវ៉ាតជាទៀងទាត់គេហៅថា regularly advised sanitation ណា sanitation ហ្នឹងបកប្រែថាអនាម័យណា sanitation ដល់ពេល measure បកប្រែថាវិធានការណាអញ្ចឹង sanitation measure បកប្រែថាវិធានការអនាម័យណាហើយមួយទៀតគឺ health measure អញ្ចឹងបកប្រែថាវិធានការសុខភាពណាវិធានការសុខភាពដូចកន្លែងនេះគឺវិធានការអនាម័យនិងសុខភាពអីចឹងទៅណាអូខេអ្នកទាំងអស់គ្នាឥឡូវយើងចប់ការបកប្រែពាក្យកន្លឹះហើយយើងចូលលើអត្ថបទតែម្ដងអញ្ចឹង the ministry advise all factories to assign two people from management to form occupational health and safety commission at workplaces to regularly advise worker about sanitation and health measures អញ្ចឹងនៅក្នុងអត្ថបទនេះយើងមើលពាក្យ ministry ហ្នឹងគឺជាប្រធានហើយ advice ជាកិរិយាសព្ទហើយ factory ហ្នឹងគឺជាកម្មបត្តិណា factory នេះអញ្ចឹងយើងបកប្រែតែម្ដងអញ្ចឹង ministry ក្រសួង advice all factories បានណែនាំបានណែនាំឬក៏បានផ្ដល់អាវ៉ាតណា all factory ទៅដល់រោងចក្រទាំងអស់ណារោងចក្រទាំងអស់ to assign to people ដើម្បីឲ្យចាត់តាំងឬឲ្យចាត់តាំងមនុស្ស2នាក់ from management ពីគណៈកម្មពីថ្នាក់គ្រប់គ្រងណា from management ពីថ្នាក់គ្រប់គ្រង to form occupational health and safety commission ដើម្បីបង្កើតនេះ to form ដើម្បីបង្កើតណាគណៈកម្មការណាអានេះមួយសុខភាពនិងសុវត្ថិភាពអញ្ចឹងណាអញ្ចឹងបបថាដើម្បីបង្កើតគណៈកម្មការសុខភាពនិងសុវត្ថិភាពការងារណាឬក៏គេហៅវិជ្ជាជីវៈក៏បានដែរកន្លែងនេះណាអញ្ចឹងការងារក៏បានវិជ្ជាជីវៈក៏បាន at workplace នៅកន្លែងធ្វើការ to ណាដើម្បី to regularly advise ដើម្បីផ្ដល់អាវ៉ាតជាប្រចាំឬក៏ផ្ដល់ប្រឹក្សាជាប្រចាំណា advice worker ដល់កម្មករឬក៏បុគ្គលិកណា about អំពីណាអំពីអីគេអំពី sanitation and health measures អំពីវិធានការណាវិធានការអនាម័យនិងសុខភាពអូខេយើងចាប់ប៉ុណ្ណេះអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានអ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like ផងហើយអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយចុច subscribe ហើយអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលាបាយបាយ